ចាប់ផ្សាយផ្ទាល់ពីរដ្ឋធានី Washington នាងខ្ញុំខែសុនងសូមជម្រាបសួរលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់អស៊ីសេរីទាំងអស់ជាទីមេត្រីចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសៅរ៍900ខែមិញឆ្នាំជូតតោស័កពុទ្ធសករាជ2564តែត្រូវនៅថ្ងៃទី6ខែកុម្ភៈគ្រិស្តសករាជ2021ចា៎ជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅរដ្ឋសារនឹងមន្ត្រីសិទ្ធិមនុស្សទាមទារឲ្យអាជ្ញាធរដោះលែងសកម្មជនបរិស្ថាន5នាក់ដែលចោទល្បាតការពារព្រៃឡង់មន្ត្រីសិទ្ធិមនុស្សរិទ្ធុនសម្ដីមន្ត្រីនាំពាក្យក្រសួងយុតិធម៌ថាមានចេតនាចង់បន្តឃុំខ្លួនលោកកឹមសុខាអាជ្ញាធរបង្កើនការរឹតបន្តឹងតាមព្រំដែនខេត្តជាប់ប្រទេសវៀតណាមបន្ទាប់ពីបង្ការជំងឺ COVID-19ពលរដ្ឋអភិរក្សបឹងធម្មជាតិខេត្តកំពង់ឆ្នាំងចោទមន្ត្រីមូលដ្ឋានថាបើកដៃឲ្យបាក់ពួករបស់ខ្លួនចូលរកត្រីដោយប្រើឧបករណ៍ខុសច្បាប់រួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចា៎ជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពឹស្ដាចាលោកនាងជាទីមេត្រីមន្ត្រីបរិស្ថានខេត្តក្រចេះបន្តសាកសួរនិងឃុំខ្លួនសកម្មជនការពារព្រៃឈើ5នាក់នៅថ្ងៃទី6ខែកុម្ភៈនេះពាក់ព័ន្ធទៅនឹងសកម្មភាពដើរបំពុះដើមឈើនិងដាក់ស្លាកសញ្ញាហាមការបំផ្លាញព្រៃឈើនៅតំបន់ព្រៃឡង់នៅក្នុងស្រុកសំបូរខេត្តក្រចេះចាគ្រួសារនិងមន្ត្រីសិទ្ធិមនុស្សទាមទារឲ្យអាជ្ញាធរដោះលែងពួកគាត់ឲ្យមានសេរីភាពឡើងវិញចាប់ពីរដ្ឋធានី Washington លោកយុនសមៀនរាយការណ៍ព័ត៌មាននេះសមាជិកខេត្តក្រចេះមិនទាន់ដោះលែងសកម្មជនការពារព្រៃឈើលោកអ៊ូចលេងនិងសហការីរបស់លោក4នាក់ទៀតរួមមានលោកហេងស្រស់ផងឲ្យមានសេរីភាពនៅឡើយទេមន្ត្រីព័ត៌មាននៃសមាគមបណ្ដាញយុវជនកម្ពុជាលោកម៉ាចត្រាដែលបានចុះតាមដានករណីនេះប្រាប់អាស៊ីសេរីថាមន្ត្រីបរិស្ថានខេត្តក្រចេះបានសាកសួរសកម្មជនការពារព្រៃឈើទាំង5នាក់ពេញមួយថ្ងៃនៅថ្ងៃទី6ខែកុម្ភៈហើយមិនទាន់សម្រេចបែបណានៅឡើយទេលោកទៀមទីឲ្យសមត្ថកិច្ចដោះលែងពួកគាត់ទាំង5នាក់នោះវិញព្រោះសកម្មភាពចូលការពារព្រៃឈើមិនមែនជាបទល្មើសនោះទេបើសិនសមត្ថកិច្ចគាត់ជាមន្ត្រីល្អគួរតែយកពេលវេលាផងគាត់ហ្នឹងទៅចាប់អ្នកដឹកឈើឬក៏ក្រុមហ៊ុនដែលនៅពីក្រោយខ្នងនៃការបំផ្លិចបំផ្លាញព្រៃឈើក្នុងតំបន់ព្រៃឡង់ហើយគាត់ក៏ត្រូវលើកទឹកចិត្តដល់សកម្មជនដែរគាត់មិនត្រូវទៅចាប់សកម្មជនខណៈដែលសកម្មជនបរិស្ថានហ្នឹងគាត់ទៅចូលរួមការពារទេគាត់ទៅបិទផ្លាកទៅអីវាមិនមែនជឿខុសច្បាប់ទេមន្ត្រីបរិស្ថានខេត្តក្រចេះបានឃាត់ខ្លួនសកម្មជនការពារព្រៃឈើទាំង5នាក់កាលពីម៉ោងជាង12ថ្ងៃត្រង់កាលពីថ្ងៃទី5កុម្ភៈហើយបានបញ្ជូនទៅឃុំខ្លួននៅស្នងការដ្ឋាននគរបាលខេត្តក្រចេះអស់រយៈពេលមួយយប់ការឃាត់ខ្លួននេះគឺដោយសារតែសកម្មជនការពារព្រៃឈើនិងសហគមន៍មានគ្នាប្រមាណ10នាក់បានប្រមូលភស្តុតាងបទល្មើសព្រៃឈើព្រមទាំងនាំគ្នាដើរបំពុះដើមឈើនិងដាក់ស្លាកសញ្ញាតាមដើមឈើកុំឲ្យមានការកាប់បំផ្លាញព្រៃឈើក្រោមពាក្យស្លោកថាសូមមេត្តាជួយថែរក្សាព្រៃមរតកដូនតាយើងស្ថិតនៅតំបន់ព្រៃឡង់ក្នុងស្រុកសំបូរសកម្មជនបរិស្ថានជ្រើសរើសយកតំបន់នេះដោយសារតែបទល្មើសព្រៃឈើកំពុងកើតឡើងយ៉ាងគគ្រឹកគគ្រេងនិងនៅក្បែរក្រុមហ៊ុន Sing Biotech ដែលធ្លាប់រងការចោទប្រកាន់ថាពាក់ព័ន្ធការកាប់បំផ្លាញព្រៃឈើប្រពន្ធរបស់សកម្មជនការពារព្រៃឈើលោកហេងស្រស់គឺលោកស្រីជួបស្រីនុតថ្លែងថាការចាប់ខ្លួនសកម្មជនបរិស្ថានជារឿងហួសចិត្តនិងចម្លែកដោយសារតែពួកគាត់គ្រាន់តែចូលរួមទប់ស្កាត់បទល្មើសព្រៃឈើលោកស្រីស្នើសុំឲ្យមន្ត្រីបរិស្ថានដោះលែងពួកគាត់ដោយឥតលក្ខខណ្ឌខ្ញុំយល់ឃើញថាវាមិនត្រឹមត្រូវគ្រាន់តែគាត់គ្រាន់តែទៅធ្វើការដាក់ផ្លាកគ្រាន់តែសុំអំពីវិន័យកុំឲ្យមានការកាត់ផ្លាញព្រៃឈើអញ្ចឹងណាគេស្បែកទៀតព្រោះគេខត់ខ្លួនហើយត្រូវជាគេខ្ទង់ខ្លួនវិញអញ្ចឹងណាប្រធានមន្ត្រីបរិស្ថានខេត្តក្រចេះលោកឆៃដួងសវុតប្រាប់អាស៊ីសេរីនៅរសៀលថ្ងៃទី6កុម្ភៈថាសមត្ថកិច្ចមិនបានឃាត់ខ្លួនសកម្មជនបរិស្ថាននោះទេគឺគ្រាន់តែអញ្ជើញអ្នកទាំង5នាក់នោះមកសាកសួរអំពីគូលបំណងនៃការចូលទៅតំបន់ព្រៃឡង់ផ្អែកតាមមាត្រា11នៃច្បាប់ស្ដីពីតំបន់ការពារធម្មជាតិ
ជើញគាត់មកគឺគាត់ចូលមានបំណងអីហើយឲ្យការសួរនាំនេះប្រសិនបើគ្មានអ្វីដែលតាក់ទាន់ទេគឺខ្ញុំនឹងឲ្យគាត់ត្រឡប់ទៅវិញដោយហើយឥឡូវនេះគឺសូមពេលវេលាទុកឲ្យខ្ញុំសួរនាំព្រោះចិត្តដល់ពេលដែលត្រូវនេះហើយឥឡូវព្រោះពួកខ្ញុំមានតែពេលតែ48ម៉ោងដល់បងរំខានខ្ញុំច្រើនពេកគឺខ្ញុំអត់អាចបញ្ចប់នេះអរគុណក៏សូមអធិស្ឋានលើបញ្ហានេះដែរបាទសូមអរគុណជាផ្ទុយពីការលើកឡើងនេះមន្ត្រីសង្គមស៊ីវិលនិងសកម្មជនបរិស្ថានពិនិត្យឃើញថាព្រៃឡង់នៅមិនទាន់មានការកំណត់ជាតំបន់ស្នូលដែលជាតំបន់ហាមឃាត់តឹងរ៉ឹងនៅឡើយទេហើយការយកច្បាប់ស្ដីពីតំបន់ការពារធម្មជាតិដើម្បីដាក់បន្ទុកឬហាមឃាត់មិនឲ្យសកម្មជនការពារព្រៃឈើចូលព្រៃឡង់ដើម្បីរួមចំណែកការពារធនធានធម្មជាតិគឺជារឿងមិនត្រឹមត្រូវតាមច្បាប់មន្ត្រីនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសែនករណាបានចោទអង្កេតរឿងនេះថ្លែងថាសមត្ថកិច្ចបានហាមឃាត់គ្រួសារនិងរឹតបន្តឹងមេធាវីក្នុងការជួបសកម្មជនបរិស្ថានទាំងនោះលោកបន្តថាអាជ្ញាធរគួរតែដឹងគុណក្រុមសកម្មជនព្រៃឈើដែលបានព្យាយាមការពារព្រៃឈើនៅសេះសល់ចុងក្រោយរបស់កម្ពុជាជាជាងចាប់ចងឬរាំងគប់សកម្មភាពរបស់ពួកគេគួរតែមានការបញ្ញាប់ដោះលែងពួកគាត់ឲ្យមានសេរីភាពឡើងវិញហើយធ្វើការសម្របសម្រួលគ្នាដើម្បីបច្ចេកគ្នារកវិធីដើម្បីទប់ស្កាត់នឹងការពារបរិស្ថានព្រៃឈើរបស់យើងដែលកំពុងសេះសល់ចុងក្រោយនៅបច្ចុប្បន្នហ្នឹងព្រោះយើងរងការរិះគន់ច្រើនណាស់អំពីការបំផ្លិចបំផ្លាញធនធានធម្មជាតិនិងព្រៃឈើហ្នឹងវាពេលប្រឡងមកហើយបាទលោកអ៊ូចលែងគឺជាប្រធានអង្គការកិច្ចការពិសេសសិទ្ធិមនុស្សកម្ពុជានឹងជាម្ចាស់ពានរង្វាន់វីរៈជនការពារបរិស្ថានពិភពលោកកាលពីដើមឆ្នាំ2020លោកនឹងសកម្មជនការពារព្រៃឈើ3នាក់ទៀតក៏ធ្លាប់ត្រូវបានសមត្ថកិច្ចនិងសន្តិសុខក្រុមហ៊ុន Sing Biotech ដែលជាប់ពាក់ព័ន្ធនឹងបទល្មើសព្រៃឈើក្នុងតំបន់ព្រៃឡង់នោះបានចាប់ខ្លួនសាកសួរអស់រយៈពេល3ថ្ងៃដោយសារពួកគេចោះស៊ើបអង្កេតអាជីវកម្មខុសច្បាប់នៅតំបន់នោះប៉ុន្តែតំណាងអัยការខេត្តក្រចេះបានដោះលែងពួកគាត់វិញក្រោយពេលបង្ខំឲ្យចុះកិច្ចសន្យាឈប់ការពារព្រៃឈើនិងក្រោយពីមានការតវ៉ាតាមដងផ្លូវពីសំណាក់ព្រះសង្ឃសកម្មជននិងមន្ត្រីអង្គការសង្គមស៊ីវិលសកម្មជនបរិស្ថានរំពឹងថានឹងមានការផ្ទុះការតវ៉ាតាមដងផ្លូវប្រសិនបើអាជ្ញាធរមិនព្រមដោះលែងសកម្មជនការពារព្រៃឈើទាំង5នាក់នោះទេខ្ញុំយុនសាមៀនអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចូលលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីសក្តិរាជការតាក់ទងទៅនឹងការចាប់ខ្លួនមន្ត្រីសកម្មជនព្រៃឈើទាំង5នាក់នេះនិងសហគមន៍នេះគឺយើងនៅពេលបន្តិចទៀតយើងក៏នឹងមានសម្ភាសផ្ទាល់មួយជាមួយលោកសឹងសែនករណាលោកជាមន្ត្រីសមាគមអាត6ដែលប្រសិនបើមានការវិវត្តថ្មីជុំវិញការចាប់ខ្លួននេះចា៎ចូលលោកនាងជាទីមេត្រីងាកមកសំណុំរឿងលោកកឹមសុខាវិញមន្ត្រីសិទ្ធិមនុស្សរិះគន់ការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់ក្រសួងយុតិធម៌ដែលថាបើចង់ឲ្យមានការពន្លឿនជំរះក្តីលោកកឹមសុខាលុះត្រាតែលោកកឹមសុខាប្រធានគណៈបកប្រឆាំងត្រូវជាប់ឃុំឡើងវិញពួកគេចាត់ទុកសម្ដីរបស់មន្ត្រីក្រសួងយុតិធម៌ថាជាចេតនាដើម្បីចង់អូសបន្លាយពេលវេលាជំរះក្តីលោកកឹមសុខាឲ្យកាន់តែយូរថែមទៀតរីឯមេធាវីការពារក្តីលោកកឹមសុខាលើកឡើងថាច្បាប់មិនអនុញ្ញាតឲ្យអ្នកណាឃុំខ្លួនមនុស្សតាមតែការនឹកឃើញនោះទេចាប់ពីរដ្ឋធានី Washington លោកមានរិទ្ធរាយការណ៍ព័ត៌មាននេះមេធាវីលោកកឹមសុខាលោកផាញ់ហេងសូមមិនឆ្លើយទៅនឹងសាររបស់អ្នកណែនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនោះទេដែលលោកទុកឲ្យសាធារណជនវាតម្លៃចោះទោះយ៉ាងណាលោកមេធាវីនៅតែអះអាងថាក្នុងនាមជាមេធាវីការពារក្តីឲ្យលោកកឹមសុខាលោកនៅតែប្រើសិទ្ធិស្នើសុំដោយលោកក្រុងជួបលោកកឹមសុខារិះរោមមជ្ឈបាយផ្សេងទៀតដើម្បីជំរុញឲ្យមានការពន្លឿនសវនាការឡើងវិញលោកសង្កត់ធ្ងន់ថាសំណុំរឿងមិនអាចកាត់ក្តីបានពាក់កណ្ដាលហើយទុកចោលបែបនេះនោះទេខ្ញុំមិនឆ្លើយតបអីទេអានោះឲ្យគាត់នឹងសាធារណជនពិចារណាសម្ដីគាត់វិញទៅណាបាទហើយក្នុងនាមជាអ្នកច្បាប់អ្នកអីយើងអត់ទៅតតាំងស្អីនឹងពាក្យអីចិនចិនទេប្រតិកម្មរបស់មេធាវីលោកកឹមសុខាដូចនេះក្រោយពេលលោកចិនម៉ាលីននិយាយថាក្រសួងយុតិធម៌មិនអាចលូកដៃក្នុងសំណុំរឿងលោកកឹមសុខាបានទេព្រោះជាសិទ្ធិរបស់តុលាការលោកបន្តថាបើចង់ឲ្យមានការពន្លឿនការជំរះក្តីលោកកឹមសុខាទាល់តែលោកកឹមសុខាវិលទៅជាប់ពន្ធនាគារឡើងវិញគោលដៅនៃយុទ្ធនាការរបស់យើងគឺអត្តភាពទៅលើសំណុំរឿងពុំតាន់ដែលមានមនុស្សនៅក្នុងឃុំអញ្ចឹងបានជាសំណុំរឿងផ្សេងទៀតដំណើរការទៅបានហេតុអីក៏សំណុំរឿងកឹមសុខាដំណើរការទៅបានបើសិនជាកឹមសុខាចង់ដំណើរការដោយគេដែរទៅក្នុងឃុំវិញទៅទៅតែប្រាំងផ្លុំវិញគេយកបដោះមុនណា
នាយិកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីចកសុភីបសរសេរនៅលើទំព័រ Facebook របស់អ្នកស្រីថាតាមច្បាប់ជាតិនិងអន្តរជាតិចែងថាជនគ្រប់រូបមានសិទ្ធិទទួលបានការជំនុំជម្រះក្តីដោយឥតពន្យាពេលយូរហួរអ្នកស្រីរិះគន់ថាការថ្លែងរបស់លោកចិនម៉ាលីនគឺជាចេតនាដើម្បីចង់អូសបន្លាយពេលជំនុំជម្រះក្តីលោកកឹមសុខាឲ្យកាន់តែយូរថែមទៀតលោកកឹមសុខាត្រូវសមាជិកចាប់ដាក់ពន្ធនាគារកាលពីខែកញ្ញាឆ្នាំ2017ដោយចោទប្រកាន់ពីទោសក្បត់ជាតិក្រោយលោកជាប់ឃុំនៅក្នុងពន្ធនាគាររយៈពេលជាង1ឆ្នាំគឺនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2018តុលាការបានបដូរពីឃុំខ្លួនលោកនៅពន្ធនាគារទៅជាឃុំខ្លួននៅផ្ទះវិញកាលពីចុងឆ្នាំ2019តុលាការបានបន្ធូរបន្ថយការត្រួតពិនិត្យតាមផ្លូវតុលាការដែលអនុញ្ញាតឲ្យលោកធ្វើដំណើរនៅក្នុងប្រទេសក៏ប៉ុន្តែហាមឃាត់ធ្វើសកម្មភាពនយោបាយសំណុំរឿងរបស់លោកត្រូវបានតុលាការលើកពេលជំនុំជម្រះជិត1ឆ្នាំហើយដោយលើកយកហេតុផលបញ្ហាការរីករាលដាលនៃជំងឺ COVID-19 បើទោះបីជាក្រុមមេធាវីការពារក្តីឲ្យលោកស្នើសុំ3ដងរួចមហាក្តីការឆ្លើយតបចុងក្រោយរបស់តុលាការក្រុងភ្នំពេញគឺលើកយកបញ្ហាជំងឺ COVID-19 និងការមមាញឹកដោះស្រាយសំណុំរឿងកកស្ទះនៅតុលាការទោះយ៉ាងណាមេធាវីការពារក្តីឲ្យលោកកឹមសុខាអះអាងថានឹងព្យាយាមគ្រប់លទ្ធភាពតាមផ្លូវច្បាប់ដើម្បីជំរុញឲ្យមានការបន្តសវនាការជំនុំជម្រះក្តីលោកកឹមសុខាឡើងវិញអ្នកវិភាគនយោបាយជើងចាស់បណ្ឌិតឡើងមកហើយសរសេរនៅលើទំព័រ Facebook របស់លោកដែរថាការដែលតុលាការឲ្យលោកកឹមសុខានៅក្រៅពន្ធនាគារមកឃុំក្នុងផ្ទះដោយសពថ្ងៃនេះគឺដើម្បីពន្យាពេលកាត់ទោសលោករំលឹកថាបើជាប់ឃុំនៅក្នុងពន្ធនាគារយ៉ាងយូរ18ខែក្រោយថ្ងៃជាប់ឃុំឃាំងត្រូវទៅកាត់ទោសបើពុំដូច្នោះទេត្រូវប្រគល់សេរីភាពឲ្យលោកកឹមសុខាវិញបណ្ឌិតឡើងមកហើយថាការពន្យាពេលកាត់ទោសសម្រាប់ដោយនីតិប្រតិបត្តិគឺជាការរំលោភលើឯករាជ្យរបស់តុលាការនិងជាការរំលោភសិទ្ធិទទួលបានការកាត់ទោសដោយឥតពន្យាពេលយូរហួរខ្ញុំបាទមានរិទ្ធអាស៊ីស្រីរីការពីរដ្ឋធានី Washington ចាលោករនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោករនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាលោករនាងជាទីមេត្រីគណៈកម្មការសិទ្ធិមនុស្សកម្ពុជានៅថ្ងៃទី6ខែកុម្ភៈនេះបានចេញសេចក្តីប្រកាសព័ត៌មានមួយស្ដីអំពីស្ថានភាពសិទ្ធិមនុស្សនិងការអនុវត្តច្បាប់នៅកម្ពុជាក្នុងឆ្នាំ2020កន្លងទៅនេះចាគណៈកម្មការសិទ្ធិមនុស្សកម្ពុជាចោទថាមន្ត្រីអង្គការសង្គមស៊ីវិលធ្វើរបាយការណ៍ដោយលំអៀងនិងគ្មានមូលដ្ឋាននិងមាននិន្នាការការពារគណបកប្រឆាំងចាលោករនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់ក៏បានមន្ត្រីប៉ូលីសជាន់ខ្ពស់ក៏បានច្រានចោលរបាយការណ៍របស់សមាគមអាត60ថ្មីថ្មីនេះដែរហើយជំវិញថាកងកម្លាំងប្រដាប់អាវុធឬអាជ្ញាធរបានរំលោភបំពានសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋចាត់សមត្ថកិច្ចបានប្រមៀនប្តឹងបកទៅសង្គមស៊ីវិលដែលផ្សព្វផ្សាយរបាយការណ៍នេះវិញហើយថាវិធានការរបស់អាជ្ញាធរលើពលរដ្ឋលើទៅលើអ្នកក្រុមតវ៉ាកន្លងមកនោះគឺជាការអនុវត្តច្បាប់តើសមាគមអាត60មានភ័ស្តុតាងនិងមានហេតុផលអ្វីខ្លះតើសមាគមនេះមានអនុសាសន៍អ្វីដើម្បីឲ្យអាជ្ញាធរអាចជួយសម្រួលដល់អ្នកតវ៉ាដោយសន្តិវិធីនោះចាសសូមលោកនាងរងចាំទស្សនាកិច្ចសម្ភាសជាមួយអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត60លោកសឹងសែនករណាជុំវិញបញ្ហានេះនៅពេលបន្តិចទៀតចាសសូមអរគុណចូលរនាងកញ្ញាប្រិមអ្នកស្ដាប់ជាទីមេត្រីងាកមករឿងបញ្ហាវាក់សាំងវិញម្ដងប្រធានថ្នាក់ដឹកនាំគណៈបកប្រឆាំងនិងអ្នកជំនាញរិះគន់មេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនថាយកអាយុជីវិតពលរដ្ឋរបស់ខ្លួនសម្រាប់ឲ្យចិនពិសោធន៍គុណភាពវាក់សាំងរបស់គេការរិះគន់នេះកើតមានឡើងបន្ទាប់ពីលោកហ៊ុនសែនហាក់មិនដឹងព័ត៌មានគ្រប់ជ្រុងជ្រោយអំពីវាក់សាំងចិនប៉ុន្តែនៅតែព្រមទទួលយកមកចាក់ឲ្យពលរដ្ឋខ្មែរការចាក់វ៉ាក់សាំងចិនដែលគ្មានការទទួលស្គាល់ពីអង្គការសុខភាពពិភពលោកនេះអាចបង្កហានិភ័យធ្ងន់ធ្ងរដល់សុខភាពរបស់ប្រជាពលរដ្ឋខ្មែរម្យ៉ាងវិញទៀតការធ្វើបែបនេះប្រៀបបានទៅនឹងការយកអាយុជីវិតពលរដ្ឋសម្រាប់ឲ្យចិនពិសោធន៍គុណភាពវ៉ាក់សាំងរបស់គេយ៉ាងដូច្នោះដែរចានេះបើតាមការវាយតម្លៃរបស់អ្នកជំនាញផ្នែកសុខភាពនិងតំណាងរាស្ត្រជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិ
អនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងលើកឡើងថាលោកហ៊ុនសែនមិនគួរជ្រើសរើសយកវ៉ាក់សាំងចិនក្នុងការសាកល្បងលើពលរដ្ឋរបស់ខ្លួននោះទេលោកថ្លែងថាការដែលវ៉ាក់សាំងស៊ីណូការដែលវ៉ាក់សាំងស៊ីណូហ្វាមរបស់ចិនអាចចាក់បានទៅលើមនុស្សមានវ័យ18ឆ្នាំដល់59ឆ្នាំដោយអ្វីដែលលោកហ៊ុនសែនបានលើកឡើងនោះមានន័យថាវ៉ាក់សាំងនេះស្ថិតនៅក្នុងដំណាក់កាលសាកល្បងនៅឡើយលោកជំរុញឲ្យលោកហ៊ុនសែនងាកទៅជំហរដើមវិញគឺប្រើវ៉ាក់សាំងណាដែលមានការទទួលស្គាល់ត្រឹមត្រូវពីអង្គការសុខភាពពិភពលោកមើលតែខ្ញុំយល់គឺអ្វីដែលគាត់ទទួលវ៉ាក់សាំងចិននេះគឺវាអត់មាននិយាយរួមទៅវាអត់មានពាក្យនៅក្នុងចិត្តគាត់ពិតប្រាកដទេប៉ុន្តែសាចិនឲ្យមកហើយគាត់មិនបដិសេធគាត់បដិសេធមិនបានដែលបើគាត់បដិសេធខ្លាចវាប៉ះពាល់អីមិត្តភាពអីមិត្តភាពដាច់ថែបអីជាមួយចិនអញ្ចឹងហើយបានគាត់ចេះតែខិតខំខ្លួនគាត់នឹងចេះតែរកកលឹះដើម្បីគិតមិនចាក់វ៉ាក់សាំងនឹងប៉ុន្តែគាត់ទៅឲ្យវិជាប្រកខ្លួនឯងនឹងវាចាក់អានឹងបីថាគាត់វាមាននយោបាយវាមិនច្បាស់លាស់ថាបីដូចបង្ហាញថាគាត់ក៏ខ្លាចឥទ្ធិពលចិនដែលចិនបានជួយជ្រោមជ្រែងការពារអំណាចរបស់គាត់ស្រដៀងគ្នានេះអ្នកជំនាញផ្នែកឱសថនៅប្រទេសអូស្ត្រាលីលោកឱសថការីលឹមសួរមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាគួរផ្អាកការចាក់វ៉ាក់សាំងចិនសិនព្រោះវ៉ាក់សាំងស៊ីណូហ្វាមនោះមិនទាន់ទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកនៅឡើយទេលោកថារដ្ឋាភិបាលគួររងចាំនឹងស្រាវជ្រាវរកវ៉ាក់សាំងណាមួយដែលមានគុណវិបត្តិតិចតួចដើម្បីចាក់ឲ្យពលរដ្ឋខ្មែរគួរតែបើយើងមិនទាន់ច្បាស់យើងគួរតែកុំចាក់យើងចាំអង្គុយមើលតើប្រេស៊ីលដែលចាក់ដោយសារស៊ីណូហ្វាមណាហើយប្រទេសធើគីប្រទេសអូសាឌីអារ៉ាប៊ីប្រទេសឥណ្ឌូនេស៊ីតើយើងចង់ឃើញថាតើលទ្ធផលចុងក្រោយយ៉ាងម៉េចក្នុងដំណាក់កាលទី4របស់នេះទី4យើងឥឡូវនេះកំពុងដំណាក់ទី3ចាក់ទី3ហ្នឹងយើងចង់មើលអាដំណាក់កាលទី4គឺគេចាក់ទូទៅអាហ្នឹងគឺជាល្អមួយដែលធ្វើឲ្យប្រជាជនយើងទាំងអស់គ្នានឹងកក់ក្តៅតែម្ដងថាអូប្រកាសគេចាក់ប្រជាជនគេក្នុងរយៈពេលប្រហែលខែនេះគេចាក់ឲ្យ3 4ខែកន្លងហើយនេះឃើញអត់មានផលវិបាកអត់មានអ្វីអានឹងគឺថាប្រជាជននឹងកក់ក្តៅនិងសុបាយចិត្តមកទៅចាក់តែម្ដងលោកហ៊ុនសែនបានផ្លាស់ប្ដូរជំហរជាច្រើនលើកនៅក្នុងការចាក់វ៉ាក់សាំងចិននេះដោយម្ដងលោកថាលោកនឹងចាក់មុនគេក្រោយមកក៏ថាចង់ឲ្យគ្រូពេទ្យចាក់មុនបន្តិចក្រោយមកទៀតក៏ថាលោកនឹងចាក់មុនគេវិញហើយចុងក្រោយស្រាប់តែលោកប្រែក្រឡាស់ថាលោកមិនអាចចាក់វ៉ាក់សាំងចិននេះបានទេព្រោះលើសអាយុក្រសួងសុខាភិបាលបានប្រកាសថាវ៉ាក់សាំងចិនរបស់ក្រុមហ៊ុន Sinopharm ចំនួន 300,000 ដូសនិងសេរ៉ាំងចំនួនជាង 300,000 នឹងមកដល់កម្ពុជានៅថ្ងៃទី7ខែកុម្ភៈខាងមុខនេះទោះបីជាយ៉ាងណាក្រសួងថាវ៉ាក់សាំងចំនួន 300,000 ដូសនេះគឺសម្រាប់ចាក់ដល់ពលរដ្ឋអាយុចន្លោះពី18ឆ្នាំដល់59ឆ្នាំហើយអ្នកដែលមានអាយុលើសពី60ឆ្នាំឡើងទៅត្រូវរងចាំលទ្ធផលនៃការសិក្សាជាមុនសិនវ៉ាក់សាំងជំហានដំបូងដែលជាជំនួយរបស់ចិននេះមួយផ្នែកធំនឹងត្រូវចាក់ជូនកងកម្លាំងប្រដាប់អាវុធនិងប្រើនឹងបម្រើសេវាជួមមុខចាលោកនាយករដ្ឋមន្ត្រីបានលើកយកកត្តាអាយុមកបកស្រាយថាលោកមិនអាចចាក់វ៉ាក់សាំងចិននេះបានទេប៉ុន្តែទន្ទឹមនឹងគ្នានេះលោកក៏មិនបានតម្រូវឲ្យកូនកូនរបស់លោកដែលកំពុងកាន់តំណែងជាន់ខ្ពស់ក្នុងជួរកងទ័ពនិងនគរបាលនោះចាក់វ៉ាក់សាំងចិននេះដើម្បីផ្ដល់ទំនុកចិត្តដល់ពលរដ្ឋដែរប្រជាពលរដ្ឋនៅក្នុងខេត្តសៀមរាបលោកយាយយឿនថ្លែងថាពលរដ្ឋខ្មែរមិនគួរប្រថុយរឿងចាក់វ៉ាក់សាំងនេះទេព្រោះមិនទាន់មានការទទួលស្គាល់លោកប្រកាន់ជំហរថាលោកមិនអោយគ្រួសារលោកចាក់វ៉ាក់សាំងនេះដែរព្រោះមិនចង់ខ្លាយទៅជាគ្រឿងពិសោធន៍របស់ចិនរឿងនេះដែលយើងមិនអាចជឿទុកចិត្តបានដោយសារតែភាពកលិចកលោចរបស់គាត់ទោះបីទៀតបាញ់និយាយក៏គាត់កលិចក៏លោកថាគាត់ចាក់ហើយពង្វិលអើទាំងអស់ពង្វែលឲ្យមកខាងក្រសួងវិញអញ្ចឹងបាទចាក់ក៏មានចាក់ល្អដែរបាក់សាំងមកដបចាក់ល្អដែរបាទមកដបតម្លៃប្រមាណហើយយកមកចាក់យើងប្រថុយប្រឋានមិនចាក់ល្អបើគេជឿជាក់ដូចពេលកម៉ាអញ្ចឹងគេទៅអង្គុយចាំបើអានេះអត់មែនទេរឿងនេះឬសឹកតែរឿងបោកប្រាស់បញ្ឆោតខ្មែរម្ដងចេះម្ដងចុះនោះទោះបីនាយករដ្ឋមន្ត្រីគាត់និយាយអត់ទៀងទាត់ក្រុមគ្រូសាស្ត្រគំដែលឮថាចូលរួមទៅចាក់វ៉ាក់សាំងព្រៃណាស្ងាត់ត្រីក៏មានថាព្រាត់ញ៉ែងក៏ស្រែកម្ដងបាត់ដៃទៅក៏ស្រែកម្ដងទៀតខ្នងដៃទៅគាត់ព្រោះអាយុហើយមិនអាចចាក់បានព្រៃណាវិញ
សត្វប្រានីកខកយូរហើយបោកនឹងបោកនឹងខ្មែរក្ររត់ចោលត្រកចោលស្រែរៀបលៀននេះហើយចាស្របពេលដែលវ៉ាក់សាំងជំនួយរបស់ចិននឹងមកដល់កម្ពុជានៅថ្ងៃទី7ខែកុម្ភៈស្អែកនេះប្រទេសឥណ្ឌាបានប្រកាសផ្តល់ជំនួយវ៉ាក់សាំងរបស់ខ្លួនចំនួន1,000,000 ដុសដល់កម្ពុជាតាមពិតប្រទេសឥណ្ឌាមានតម្រូវការវ៉ាក់សាំងច្រើនលើសលប់នៅក្នុងស្រុកប៉ុន្តែឥណ្ឌាសម្រេចផ្តល់ជំនួយវ៉ាក់សាំងនេះដល់កម្ពុជាដោយសារតែលោកហ៊ុនសែនបានសរសេរលិខិតស្នើសុំទៅនាយករដ្ឋមន្ត្រីឥណ្ឌាពេលដឹងថាលោកឥណ្ឌាផលិតបានវ៉ាក់សាំងកូវីដដោយខ្លួនឯងគិតត្រឹមថ្ងៃទី6ខែកុម្ភៈកម្ពុជាក៏មានអ្នកកើតជំងឺកូវីដ19ចំនួន472អ្នកក្នុងនោះមានអ្នកជាសះស្បើយចំនួន453អ្នកនិងអ្នកកំពុងសម្រាកព្យាបាលនៅក្នុងមន្ទីរពេទ្យមានចំនួន19អ្នកចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីឥឡូវនេះងាកមករឿងបញ្ហាការគោរពសិទ្ធិមនុស្សនៅកម្ពុជាវិញរបាយការណ៍របស់សមាគមអាត6ថ្មីៗនេះបានចេញផ្សាយចំនួន178ករណីដែលចេញផ្សាយនៅក្នុងឆ្នាំ2020ថាមានករណីរំលោភបំពានបំផិតបំភ័យរារាំងនឹងការគំរាមកំហែងឬក៏មានករណីប្រើអំពើហិង្សាទៅលើក្រុមអ្នកតវ៉ាក្រុមប្រជាពលរដ្ឋដែលតវ៉ានៅតាមដងផ្លូវដោយសន្តិវិធីនោះគឺត្រូវបានរកឃើញដោយសមាគមអាត6ក្នុងឆ្នាំ2020ថាមានចំនួន7200ករណីគឺ178ករណីឬថាអាចមានចំនួនលើសនេះចា៎ហើយឥឡូវនេះយើងមានភ្ញៀវមួយរូបគឺលោកសឹងសែនករណាលោកជាអ្នកណាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6ដែលលោកនឹងចូលខ្លួនមកបកស្រាយជួយបញ្ហានេះមុននឹងលោកនាងស្ដាប់សេចក្តីរាយការណ៍ផ្សេងទៀតជាបន្តទៀតចា៎នាងខ្ញុំសូមជម្រាបសួរលោកសឹងសែនករណាចា៎បាទសូមជម្រាបសួរសំណងនិងសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់អង្គនិងប្រិយមិត្តដែលកំពុងស្ដាប់វិទ្យុអេស៊ីសេរីផងដែរបាទចាលោកសង្សានករណាមុននឹងយើងជជែកគ្នាអំពីបញ្ហាស្ថានភាពសិទ្ធិមនុស្សសេរីភាពបញ្ចេញមតិនិងការជួបប្រជុំអីនេះសូមងាកទៅរឿងការចាប់ខ្លួនមន្ត្រីសកម្មជនប្រៃឈើចំនួន5នាក់ដែលខ្ញុំដឹងថាថ្ងៃនេះលោកសង្សានករណាបានចុះទៅដល់ខេត្តកញ្ចេះហើយតាមដានផ្ទាល់ទៅលើសំណុំរឿងលោកអ៊ុចលេងហើយនិងលោកហេងស្រស់ដែលជាមន្ត្រីសង្គមស៊ីវិលការពារបរិស្ថាននោះហើយដែលគាត់ចុះទៅធ្វើសកម្មភាពបំពោះព្រៃឈើនោះតើលោកកណ្ណាមកដល់ម៉ោងនេះមានអីវិវត្តថ្មីទេជំវិញស្ថានភាពនៃការចាប់ខ្លួនឬក៏សាកសួររបស់ប៉ូលីសរយៈពេល2ថ្ងៃជាប់គ្នានេះចា៎បាទអរគុណសុនងនៅក្នុងថ្ងៃនេះយើងឃើញថាពីម្សិលមិញគឺមានការនាំខ្លួនពួកគាត់នឹងខាងបរិស្ថានគេយកទៅផ្ញើនៅខាងអធិការក្រុងកោះចេះមិញនេះខ្ញុំឃើញសេចក្តីរាយការណ៍របស់វិសុអស៊ីសេរីថានៅស្នងការនោះមិនមែនទេគឺនៅអធិការក្រុងកោះចេះទេហើយថ្ងៃនេះគឺចាប់ដើមសាកសួរខាងមន្ត្រីបរិស្ថានគេបន្តនីតិវិធីនៅក្នុងមន្ទីរបរិស្ថានហ្នឹងចាប់ដើមចាប់នាំខ្លួនពួកគាត់មកសាកសួរហ្នឹងតាំងម៉ោង9ជាងហើយរហូតទៅដល់ម៉ោងជាង5ហ្នឹងក៏នាំខ្លួនពួកគាត់ហ្នឹងយកទៅផ្ញើនៅអធិការក្រុងក៏ចេះទៀតដែរដដែលហើយដោយគេថាបន្តនីតិវិធីទៀតនៅថ្ងៃស្អែកហើយគេមិនទាន់មានការសម្រេចចំពោះពួកគាត់ទាំង5រូបហ្នឹងនៅឡើយទេបាទចាលោកកាណាខ្ញុំសូមមកសំណួរទៀតទេភ្ជាប់ទៅរឿងនេះគឺថាខាងមន្ត្រីបរិស្ថានដែលខាត់ខ្លួននោះគឺពាក់ដោយលើកឡើងថាមន្ត្រីសិទ្ធិមនុស្សលោកមន្ត្រីការពារព្រៃឈើលោកអ៊ុចលេងនិងលោកហេងស្រស់រួមទាំងសហគមន៍3នាក់ទៀតដែលចូលទៅបំពោះព្រៃឈើនោះហើយមានបិទផ្លាកសញ្ញាថាហាមខាត់មិនឲ្យមានការកាប់បំផ្លាញផ្លាញព្រៃឈើនោះនៅក្នុងតំបន់ការពារដោយយោងទៅលើមាត្រា11ចាតើលោកមានបានពិនិត្យមើលលើចំណុចការចោទប្រកាន់ដែលនាំឲ្យមានការខាត់ខ្លួននេះទេចាតើវាត្រឹមត្រូវទេឬក៏មានចំណុចគួរឲ្យសង្ស័យណាមួយចាតាមការបញ្ជាក់ដូចជាខាងអស៊ីសេរីផ្សព្វផ្សាយមុននេះបន្តិចហ្នឹងគឺខាងប្រធានមន្ត្រីគាត់ថាបានលើកឡើងថាគ្រាន់តែជាមានការហៅមកសាកសួរសិនទេហើយមិនទាន់មានការចោតប្រកាន់យ៉ាងណាទេនៅក្នុងរឿងនេះក៏ប៉ុន្តែអ្វីដែលជាការកត់សម្គាល់របស់ខ្ញុំនោះគឺខ្ញុំយល់ថាវាជាការគាត់ខ្លួនព្រោះមិនមែនជាការ
គ្រាន់តែហៅមកសាកសួរទេព្រោះមានស្ថានភាពតានតឹងខ្លាំងដូចជាខាងក្រមយុវជនបរិស្ថានគាត់មកធ្វើការឃ្លាំមើលនឹងថតរូបពីខាងមុខនឹងក៏មានការហាមឃាត់ថាមិនឲ្យមានការថតរូបសម្បីតែស្លាករបស់មន្ទីរបរិស្ថានខាងមុខដែលតាំងនៅតាមផ្លូវសាធារណៈនឹងក៏មានការរៀបមិនចង់ឲ្យមានការថតរូបឯនៅទីនឹងដែរហើយទាំងអស់នេះមួយទៀតគឺក្រមគ្រួសារលោកហេងស្រស់អីបានមកហ្នឹងក៏គេមិនអនុញ្ញាតឲ្យជួបដែរខ្ញុំយល់ថាបើសិនជាគ្រាន់ជាការសាកសួរហាក់ដូចជាអត់ត្រូវមានភាពតាមតឹងអញ្ចឹងទេបើសួរហើយក៏ឲ្យគាត់ជួបក្រុមគ្រួសារគាត់ទៅបើថាមិនជាការខាត់ខ្លួនណាប៉ុន្តែនេះខ្ញុំយល់ថាជាការខាត់ខ្លួនពួកគាត់ហើយព្រោះចូលដល់ផុត24ម៉ោងហើយដល់ស្អែកហ្នឹងចូលដល់48ម៉ោងហើយអញ្ចឹងខ្ញុំគិតថាក្នុងករណីនេះការចោទប្រកាន់ទៅលើក្រុមខាងសកម្មជនបរិស្ថានខ្ញុំយល់ថាមន្ត្រីបរិស្ថានក្តីមន្ទីរបរិស្ថានក្តីក៏ដូចជាក្រសួងបរិស្ថានក្តីនឹងសិតតែមានឆន្ទៈតាមការអះអាងរបស់ខ្លួននោះគឺការពារនិងអភិរក្សព្រៃឈើដូចគ្នាក៏ប៉ុន្តែយើងក៏មានការដាក់ចង្កល់ថាហេតុអីគាត់ថាសកម្មជនព្រៃឈើលោកមិនបានទៅបំផ្លាញព្រៃឈើឯណាគាត់ថានៅក្នុងការចូលទៅធ្វើការបោះនៅស្លាកសញ្ញាដើម្បីការពារព្រៃឈើសោះហើយបែរជាមានការខាត់ខ្លួនពួកគាត់មកណាប៉ុន្តែយ៉ាងណាយើងបានលើប្រសាសន៍របស់ប្រធានមន្ទីរបរិស្ថានហើយលោកថាបើសិនជារកមិនឃើញអ្វីពីបទល្មើសអីលោកនឹងធ្វើការដោះលែងពួកគាត់ឲ្យមានសេរីភាពហើយយើងសង្ឃឹមថាលោកនឹងប្រើសុភវិនិច្ឆ័យក្នុងរឿងហ្នឹងហើយឲ្យផ្ដល់នូវភាពយុត្តិធម៌និងដោះលែងពួកគាត់នៅថ្ងៃស្អែកបាទចាអរគុណច្រើនលោកសឹងសានករណាឥឡូវយើងងាកមករឿងបញ្ហាស្ថានភាពសិទ្ធិមនុស្សដែលខាងសមាគមអាត60បានចេញផ្សាយរបាយការណ៍ថ្មីថ្មីនេះវិញហើយព័ត៌មានរឿងការឃាត់ខ្លួនមន្ត្រីសកម្មជនព្រៃឈើនៅខេត្តកោះចេះនេះយើងនឹងតាមដានជូនលោកអ្នកស្ដាប់បន្តទៀតនៅបើសិនជាមានការវិវត្តថ្មីចាតកតងទៅនឹងស្ថានភាពរំលោភសិទ្ធិមនុស្សការរកឃើញរបាយការណ៍របស់សមាគមអាត60នឹងលោកសឹងសានករណានៅថ្ងៃនេះគឺថ្មីថ្មីតែម្ដងខាងគណៈកម្មការសិទ្ធិមនុស្សកម្ពុជាចាស់របស់ខាងរដ្ឋាភិបាលនឹងគឺបានចេញសេចក្តីប្រកាសព័ត៌មានមួយក៏មានន័យបដិសេធនៅអ្វីដែលសមាគមអាត60បានលើកឡើងនិងស្រាវជ្រាវរកឃើញអំពីការបំផិតបំភ័យការរំលោភបំពានការរារាំងរបស់មន្ត្រីសមត្ថកិច្ចឬអាជ្ញាធរនឹងទៅលើក្រុមអ្នកតវ៉ាប្រជាពលរដ្ឋឬក៏សហគមន៍ដែលគាត់ឡើងមកតវ៉ាឲ្យសមាគមបានរកឃើញថាមានការឃាត់ខ្លួនមានការរារាំងមានការចាប់ខ្លួននិងមានការបំផិតបំភ័យគំរាមកំហែងនិងមិនឲ្យពួកគាត់អាចតវ៉ាប្រកបដោយសន្តិវិធីបាននោះហើយគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានឹងបានលើកឡើងថាសង្គមស៊ីវិលធ្វើរបាយការណ៍នេះលំអៀងគ្មានមូលដ្ឋានហើយក៏មាននិន្នាការការពារគណៈបកប្រឆាំងដែរប៉ុន្តែមុននេះបន្តិចគឺម្សិលមិញក៏មានមន្ត្រីជាន់ខ្ពស់ខាងប៉ូលីសគឺលោកឆៃកំខឿនលោកជាអ្នកណែនាំពាក្យអគ្គស្នងការនគរបាលជាតិនឹងក៏បានបដិសេធដូចគ្នាអញ្ចឹងដែរថាអ្វីដែលខាងប៉ូលីសធ្វើគឺជាការអនុវត្តច្បាប់ហើយការតវ៉ារបស់ពួកគាត់នឹងគឺជាការតវ៉ាដោយមិនបានសុំច្បាប់អនុញ្ញាតអីជាដើមលោកករណីជំវិញបញ្ហានេះតើលោកយល់យ៉ាងម៉េចដែរចំពោះការដែលរដ្ឋាភិបាលឬខាងមន្ត្រីអនុវត្តផ្ទាល់នឹងមិនបានទទួលស្គាល់នៅអ្វីដែលខាងសមាគមរកឃើញនេះចា៎បាទអរគុណសនងក្នុងរឿងនេះយើងដឹងទាំងអស់គ្នាហើយបើចំណុចដែលចាប់ផ្ដើមខ្ញុំចង់រំលឹកបន្តិចអំពីសមាគមអាត60សមាគមអាត60យើងគឺបានបង្កើតតាំងពីឆ្នាំ1991ក្រោយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសបន្តិចគឺខែធ្នូថ្ងៃទី10គឺអ្នកស្ថាបនិកជាពិសេសលោកទុនសរាយដែលជាប្រធានសមាគមអាត60ហ្នឹងនឹងស្ថាបនិកផ្សេងទៀតបានចាប់ផ្ដើមបង្កើតសមាគមអាត60ហើយរាប់មកដល់ឆ្នាំ2021នេះគឺ30ឆ្នាំហើយអញ្ចឹងសរបញ្ជាក់ថាសមាគមអាត60បានធ្វើកិច្ចការងារទៅតាមបេសកកម្មរបស់ខ្លួនគឺប្រកាន់នូវភាពឯករាជ្យអព្យាក្រឹតដោយមិនប្រកាន់នូវនិន្នាការនយោបាយហើយក៏មិនបំរើនៅនិន្នាការនយោបាយណាមួយដែរគឺយើងបំពេញតួនាទីទៅតាមលក្ខន្តិកៈរបស់យើងដែលដាក់នៅក្នុងក្រសួងហាផ្ទៃគឺយើងបានប្រកាន់នូវតួនាទីបែបនេះហើយចំពោះពាក់ព័ន្ធទៅនឹងការរកឃើញក្នុងរបាយការណ៍នេះខ្ញុំសូមជម្រាបផងដែរព្រោះខ្ញុំអត់ដឹងថាតើបេសកកម្មរបស់ខាង
គណៈកម្មការសិទ្ធិមនុស្សជាតិនឹងលោកដាក់បេសកកម្មគេហៅថាបង្កើតនៅគោលដៅរបៀបមិនក្នុងការអនុវត្តបេសកកម្មរបស់ខ្លួនទេព្រោះបើសិនខាងសមាគមអាត់ហុករបស់យើងវិញគឺគោលដៅរបស់យើងគឺពាក់ព័ន្ធទៅនឹងការការពារការរំលោភសិទ្ធិមនុស្សហើយនឹងពង្រឹងនៅប្រព័ន្ធលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាយើងហើយនៅក្នុងនោះគឺសមាគមអាត់ហុកជាតិយើងមានកម្មវិធីផ្សេងៗដូចជាពិសេសកម្មវិធីឃ្លាំមើលអង្កេតហើយនឹងការធ្វើការអប់រំហើយនឹងការតស៊ូមតិដើម្បីធ្វើការជួយការពារនៅសិទ្ធិរបស់និងផលប្រយោជន៍របស់ប្រជាពលរដ្ឋកម្ពុជាក្នុងនោះគឺយើងឃើញថាទាំងពីកន្លងមកមកដល់ពេលនេះយើងឃើញថាខាងចំណាយខាងគណៈកម្មការសិទ្ធិនោះយើងឃើញថាមានតែច្រានចោលហើយនឹងការពារទៅខាងរដ្ឋាភិបាលហើយយើងកម្រឃើញថារបាយការណ៍គាត់បានរំលេចនៅអំពីការរំលោភបំពានទៅលើសិទ្ធិរបស់ប្រជាពលរដ្ឋណាគឺតែងតែមានការច្រានចោលហើយផ្ទុយទៅវិញគឺការពារខាងរដ្ឋាភិបាលទៅវិញដោយឡែកខុសពីខាងមន្ត្រីខាងអង្គការសង្គមស៊ីវិលផ្សេងៗដែលធ្វើការលើផ្នែកសិទ្ធិមនុស្សគឺយើងតែងតែទៅធ្វើការជួបផ្ទាល់និងធ្វើការសម្ភាសន៍និងឃ្លាំមើលទៅលើព្រឹត្តិការណ៍ដែលបានកើតឡើងជាក់ស្ដែងយើងគ្មានហេតុផលណាទៅប្រតិទិននៅរឿងទាំងអស់ហ្នឹងមកទេគឺយើងសិតតែមានរាល់នៃការប្រមូលព័ត៌មានរបស់យើងហ្នឹងគឺមានមន្ត្រីរបស់យើងនៅតាមបណ្ដាខេត្តជាពិសេសឆ្នាំ2020នេះយើងមានបណ្ដាសមាគមអន្តរជាតិយើងមានខេត្តទៅដល់17ហើយនឹងរាជធានីភ្នំពេញអញ្ចឹងយើងទទួលបានករណី178ករណីនេះគឺយើងធ្វើទៅលើតែសេរីភាពមូលដ្ឋានទេមានន័យថាវាអាចលើសនឹងទៀតដែលសមាគមអត់ហុកដែលមិនបានដឹងព័ត៌មានឬក៏មិនបានទទួលព័ត៌មានផ្សេងផ្សេងព្រោះយើងមានខេតយើងតិចហើយនឹងបុគ្គលិកមន្ត្រីយើងតិចនេះគឺជាអ្វីដែលយើងបានទទួលជាក់ស្ដែងហើយយើងធ្វើការផ្ទៀងផ្ទាត់ព័ត៌មានដែលច្បាស់លាស់មិនមែនយើងមកប្រឌិតក្នុងរឿងនឹងដើម្បីឲ្យមានបញ្ហាអ្វីទេគឺយើងបំពេញតាមទួលនីតិក្នុងនាមជាស្ថាប័នការពារសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាហើយនៅក្នុងសេរីភាពមូលដ្ឋាននេះគឺយើងផ្ដោតទៅលើសេរីភាព3គឺសិទ្ធិខាងបច្ចេកមតិសិទ្ធិខាងជួបជុំសិទ្ធិខាងសមាគមហើយសិទ្ធិទាំងអស់នេះយើងឃើញថាមានការអំពើរំលោភបំពានហ្នឹងគឺមានចំនួន6ចំណុចទី1នោះគឺការរំខានពីកងកម្លាំងប្រដាប់អាវុធក្នុងការករណីដែលពលរដ្ឋធ្វើការធ្វើសកម្មភាពជួបជុំចូលរួមជាមួយនឹងសមាគមអង្គការសហជីពអីជាដើមហើយចងក្រងសហគមន៍នឹងគឺដើម្បីការពៀផលប្រយោជន៍រួមរបស់ពួកគាត់នៅពេលដែលជួបជុំគ្នានឹងគឺមានការរំខានពីសមត្ថកិច្ចអីទាំងអស់ហ្នឹងហើយចំណុចទី2នោះគឺយើងធ្វើការពាក់ព័ន្ធទៅនឹងការដែលជួបជុំរបស់សហគមន៍អង្គការសង្គមស៊ីវិលនឹងត្រូវរងការរឹតបន្តឹងរារាំងពីសមត្ថកិច្ចមូលដ្ឋានដោយគ្មានហេតុផលផ្លូវច្បាប់ថាគ្មានច្បាប់អនុញ្ញាតគ្មានអីប៉ុន្តែចំណុចទាំងអស់នេះយើងដឹងខាងក្រសួងហាផ្ទៃលោកបានចេញប្រកាសឲ្យថាបើសិនជាយើងធ្វើសកម្មភាពជាអង្គការមួយដែលស្របច្បាប់មិនចាំបាច់ទទួលជូនដំណឹងអី3ថ្ងៃមុនអីទៀតទេកាលពីថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2008នេះខ្ញុំចាំកាលពីសេចក្តីជូនដំណឹងរបស់ខាងក្រសួងមហាផ្ទៃហើយចំណុចទី3នោះគឺការរារាំងដែលមិនអនុញ្ញាតឲ្យទេបកម្មដោយតាមផ្លូវច្បាប់ដោយសន្តិវិធីដែលពួកគេបានធ្វើការទៀមទាកន្លងមកហ្នឹងហើយមួយទៀតនោះគឺការតាមដានទៅលើការឃ្លាំមើលពីសំណាក់អាជ្ញាធរដែលតែងតែគម្រាមកំហែងមកដល់ប្រជាពលរដ្ឋសហគមន៍ក្នុងការចូលរួមដូចជាការជួបជុំសម្ដែងមតិនៅតាមឲ្យមានដំណោះស្រាយពីបញ្ហាដីធ្លីប្រេឈើឬធនធានធម្មជាតិហើយនឹងការបង្កើតសហគមន៍ជាដើមចំណុចទាំងអស់នេះមិនមែនសុទ្ធតែជារឿងពាក់ព័ន្ធទៅនឹងគណៈបកនយោបាយទេបាទហើយមួយទៀតនោះគឺការរៀបរៀងអំពីនឹងប្រព្រឹត្តនៅអំពើហិង្សាក្នុងការបង្ក្រាបទៅលើការទៀមទាឲ្យមានការដោះលែងទៅលើសកម្មជននយោបាយជាដើមហើយមួយទៀតនោះគឺពាក់ព័ន្ធទៅនឹងការសម្ដែងមតិតាមបណ្ដាញសង្គមទាំងអស់នេះវាសិតតែមានការកើតឡើងជាក់ស្ដែងដូចជារឿងអ្នកចម្រៀងរ៉េបដែលគាត់បានធ្វើការបញ្ចេញមតិតាមរយៈការតុបតែងចម្រៀងរបស់គាត់អីជាដើមហ្នឹងអញ្ចឹងនៅក្នុងទាំងអស់នេះយើងត្រូវមានការបែងចែកហើយករណីដែលយើងរកឃើញរំលោភបំពានខ្លាំងជាងគេនៅក្នុងករណីសេរីភាពជួបជុំគឺពាក់ព័ន្ធការជួបជុំនេះផ្សព្វផ្សាយការបើកវគ្គបណ្ដុះបណ្ដាលសិក្ខាសាលា
របស់ប្រជាពលរដ្ឋហើយនិងអង្គការសង្គមស៊ីវិលរួមទាំងខាងសហជីពអីទាំងអស់ហ្នឹងយើងតែងតែឃើញមន្ត្រីប៉ូលីសឬក៏សមត្ថកិច្ចមូលដ្ឋានអីហ្នឹងមកធ្វើការឃ្លាំមើលមានការថតរូបថតបញ្ជីវត្តមានអីជាដើមទាំងអស់ហ្នឹងអញ្ចឹងខ្ញុំចង់បញ្ជាក់ទាំងអស់ថាអ្វីជាការសរុបទៅគឺអ្វីដែលជាការចងក្រងការរកឃើញរបស់យើងនេះគឺយើងគ្មានបំណងអីក្រៅពីការឆ្លុះបញ្ចាំងពីតថភាពពិតជាក់ស្ដែងដើម្បីរំលឹកជូនទៅដល់សាធារណជនជាពិសេសខាងរដ្ឋាភិបាលដែលលោកមានកាតព្វកិច្ចក្នុងការរកដំណោះស្រាយហើយករណីដែលកើតឡើងទាំងអស់នេះមិនមែនយើងមិនបានរាយការណ៍ទៅសមត្ថកិច្ចអីទេគឺយើងធ្លាប់មានការទំនាក់ទំនងស្នើកិច្ចអន្តរាគមន៍ដើម្បីរកដំណោះស្រាយឲ្យពួកគាត់បានបន្តធ្វើការបើកវគ្គផ្សព្វផ្សាយអប់រំជាមួយខាងអាជ្ញាធរខេត្តលោកសង្សានករណានឹងខ្ញុំសូមកាត់លោកបន្តិចត្រង់ចាត្រង់ចំណុចនេះដែលលោកករណាមានប្រសាសន៍ពីរឿងលើកសាវតាពីស្ថានភាពការរារាំងនៅទីណាមានការជួបជុំមានអីហ្នឹងគឺយើងក៏បានផ្សាយហោហែមកដែរអំពីស្ថានភាពនឹងសហគមន៍នោះក៏គាត់តវ៉ាទៅថាមានការរារាំងគ្រាន់តែគាត់យកញ៉ាត់អីទៅដាក់ជាដើមចាហើយថ្មីថ្មីនេះលោកឆាយកំខឿនដែលជាអ្នកណែនាំពាក្យក្រសួងនាំពាក្យស្នងការក្រុងនោះក៏បានលើកឡើងដែរថាបើសិនជាថាមានការបំផិតបំភ័យគម្រាមកំហែងឬក៏រារាំងខ្វាត់បំបិទសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋមែននោះសូមឲ្យសង្គមស៊ីវិលនឹងបង្ហាញភ័ស្តុតាងមកអញ្ចឹងណាចាប៉ុន្តែលោកករណីលើកឡើងមិញនឹងហាក់ដូចជាអំណះអំណាងនិងហេតុផលរឹងមាំនៅក្នុងរបាយការណ៍ដែលសមាគមបានចេញរួចទៅហើយប៉ុន្តែនេះខ្ញុំសូមឧទាហរណ៍នៅភាពជាក់ស្ដែងមួយដែលអ្នកសារព័ត៌មានឬក៏អ្នកណាក៏បានឃើញបានដឹងទាំងអស់គ្នាដែររឿងករណីប្រពន្ធភរិយារបស់លោកសុនធុនជាមន្ត្រីគណៈបកសង្គ្រោះជាតិប្រចាំខេត្តកំពង់ធំនោះដែលគាត់ទៅតវ៉ាទាមទារដោះលែងប្តីដែលជាក្រុមស្ត្រីថ្ងៃសុក្រនោះយើងឃើញទាំងអស់គ្នាហើយមានវីដេអូផ្សព្វផ្សាយនៅតាមបណ្ដាញសង្គមបង្ហោះអំពីសកម្មភាពប្រជាការពារនៅឯនៅខណ្ឌមករាខណ្ឌ7មករានោះបានចាប់បោកអ្នកស្រីផ្ទុបទៅនឹងខ្នល់ហើយករណីនេះអ្នកស្រីបានដាក់ពាក្យប្តឹងទៅតុលាការតុលាការបានហៅសាកសួរម្ដងដែរប៉ុន្តែរហូតមកដល់ពេលនេះទោះបីជាមានភស្តុតាងមានវីដេអូអីបែបហ្នឹងក្តីហើយអ្នកស្រីនោះក៏គាត់រងរបួសទៅប៉ុន្តែអត់ឃើញមានចំណាត់ការអ្វីបន្តទៀតរឿងនេះយ៉ាងម៉េចទៅវិញទៅលោកករណីចា៎បាទនេះគឺជាឧទាហរណ៍ជាក់ស្ដែងដែលសង្គមស៊ីវិលយើងហិចរួមទាំងរឿងនេះយើងបានលើកមកជាករណីសិក្សានៅក្នុងរបាយការណ៍យើងទៅទៀតហើយខ្ញុំបញ្ជាក់ទៅបន្ថែមពីលើនឹងទៀតស្រីសំណងក្នុងរឿងនេះខាងសមាគមអាត់ហុកយើងបានទទួលព័ត៌មានពីពលរដ្ឋខ្លះគាត់អស់ជំនឿជាមួយនឹងសមត្ថកិច្ចមានន័យថាការដាក់ប្តឹងរបស់គាត់ចូលទៅសមត្ថកិច្ចហើយអត់មានចំណាត់ការទេអ្នកខ្លះគាត់សុខចិត្តមករាយការតែមកដល់ខាងអង្គការសង្គមស៊ីវិលទេមកខាងសមាគមអាត់ហុកមកខាងជាមដសិទ្ធិមនុស្សមកខាងលីកាដូហើយនិងខាងអង្គការសហជីវជាតិអីជាដើមដោយសារគាត់គិតថាវាគ្រាន់ជាការរីកាដើម្បីឲ្យយើងបត់ឃ្លាំមើលទៅលើសវត្ថិភាពគាត់គាត់អត់ដឹងផ្ដាល់ទេដោយសារបញ្ហាប្តឹងផ្ដាល់ផ្ទុយទៅវិញមានករណីខ្លះបែរជាទទួលរងការគំរាមកំហែងទៅវិញទៀតអញ្ចឹងហើយវាជាបញ្ហាដែលយើងរកឃើញទាំងអស់នេះក្នុងន័យគឺយើងចង់បញ្ជាក់ដើម្បីឲ្យសមត្ថកិច្ចធ្វើយ៉ាងណាក្នុងនៃកែប្រែអេរិយាបទឬក៏បញ្ហាទាំងអស់នឹងឡើងវិញហើយមិនមែនយើងមិនបានកិច្ចសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានទេនៅក្នុងរឿងមួយមួយយើងសិតតែមានការធ្វើការសម្របសម្រួលរឿងខ្លះយើងក៏សម្របសម្រួលបានរឿងខ្លះក៏មិនបានយើងរហូតមានសេចក្តីរីកាមកដល់ខាងក្រសួងមហាផ្ទៃទៅទៀតយើងបានទៅចែកហើយពាក់ព័ន្ធទៅនឹងការលើកឡើងនេះខ្ញុំយល់ថាសមត្ថកិច្ចខ្លះដែលដឹងរឿងនឹងដែរអត់បានរីកាមកត្រាក់លើខ្លួនឯងដោយសាររឿងខ្លះគាត់ធ្វើអត់បានគោរពទៅតាមសេចក្តីណែនាំពីខាងក្រសួងអីជាដើមគាត់ធ្វើពីគាត់អាំងឡើងគាត់ថាបញ្ជាពីត្រាក់លើប៉ុន្តែត្រាក់លើណាគាត់អត់ប្រាប់ទេគាត់ដឹងតែអនុវត្តបញ្ជាហ្នឹងដើម្បីកុំឲ្យគាត់ត្រូវមាត់ត្រូវអីជាមួយនឹងត្រាក់លើអីអញ្ចឹងទៅអញ្ចឹងហើយជាបញ្ហាដែលយើងឃើញហើយមិនមែនថាយើងមិនចង់ឲ្យមានការរកដំណោះស្រាយទេហើយពាក់ព័ន្ធទៅនឹងបញ្ហាចង់បញ្ជាក់ទៅលើទឹកតាំងទាំងអស់ហ្នឹងយើងឃើញហើយពួកគាត់ហាក់ដូចជាមានការភ័យខ្លាចណាគាត់លែងគិតថាការរយុតិធម៌សម្រាប់គាត់ពាក់ព័ន្ធទៅនឹងការរំលោភបំពានទាំងអស់ហ្នឹងគាត់រត់រោទៅលើសេវាកម្មរបស់
អញ្ញាធរដែលពាក់ព័ន្ធទាំងអស់ហ្នឹងអាចរយុតិធរជូនគាត់អញ្ចឹងគាត់មានតែការផ្ដល់នៅសេចក្តីរាយការណ៍ហើយអង្គហេតុទាំងអស់យើងសិនតែមានការផ្ទៀងផ្ទាត់យើងអត់មែនចេះតែជឿការលើកឡើងឯរួមទាំងការផ្ទៀងផ្ទាត់ចុះទៅឃ្លាំមើលអង្កេតផងហើយមានផោះតាំងជាក់ស្ដែងដែលយើងទទួលបានទាំងអស់មិនមែនតែយើងចេះតែបកកើតទេចឹងហើយក្នុងចំណុចនេះយើងមិនមែនថាជាការលើកមកដើម្បីធ្វើការផ្ចាញ់ផ្សាលទៅលើសមត្ថកិច្ចឬក៏មន្ត្រីរបស់រដ្ឋាភិបាលទេវាជាព័ត៌មានមួយដែលកើតឡើងជាក់ស្ដែងនៅក្នុងសង្គមកម្ពុជាយើងដែលតម្រូវឲ្យរាជរដ្ឋាភិបាលក៏ដូចជាស្ថាប័នពាក់ព័ន្ធរួមទាំងស្ថាប័នតុលាការសូមធ្វើការពិចារណាក្នុងការកែប្រែនៅអធិយាបតឬការរំលោភបំពានទាំងអស់ហ្នឹងជាវិញមានបញ្ហាឬក៏សម្ពាធផ្សេងពីសហគមន៍អន្តរជាតិបន្តទៀតបាទចាលោកសឹងសានករណាដូចលោកបានមានប្រសាសន៍អញ្ចឹងរបាយការណ៍ការអ្វីដែលលោកលើកឡើងនេះមិនមែនជាការឆ្លើយតបដើម្បីផ្ចាញ់ផ្ញើទៅរដ្ឋាភិបាលវិញទេប៉ុន្តែកន្លងមកយើងឃើញថាសង្គមស៊ីវិលទាំងនៅក្នុងស្រុកនិងបានចេញរបាយការណ៍អីជាបន្តបន្ទាប់មកអញ្ចឹងហើយសម្បីតែអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជានឹងដែលចេញរបាយការណ៍អំពីការមិនគោរពសិទ្ធិមនុស្សភាពខ្វះចន្លោះរបស់រដ្ឋាភិបាលនៅក្នុងការគោរពសិទ្ធិមនុស្សនឹងការផ្ដាល់សិទ្ធិសេរីភាពបញ្ចេញមតិនឹងនៅមានកំហិតនៅមានការរឹតបន្តឹងអីជាដើមនោះគឺខាងរដ្ឋាភិបាលតែងតែបដិសេធអញ្ចឹងឯងមិនដែលទទួលស្គាល់ទេថាជារបាយការណ៍លំអៀងប៉ុន្តែក្នុងបញ្ហានេះលោកករណាថាតើធ្វើយ៉ាងម៉េចទៅដើម្បីឲ្យខាងរដ្ឋាភិបាលអាចទទួលយកសំណើដែលខាងសង្គមស៊ីវិលជាតិអន្តរជាតិឬក៏អង្គការសហប្រជាជាតិបានមើលឃើញហើយផ្ដាល់សំណើឲ្យដើម្បីយកទៅធ្វើការកែលម្អនៅការគោរពសិទ្ធិមនុស្សនឹងធ្វើម៉េចឲ្យគាត់អាចនឹងសម្រួលទៅដល់អ្នកតវ៉ានឹងគាត់អ្នកតវ៉ាដោយសន្តិវិធីនឹងគាត់អាចតវ៉ាហើយបញ្ឈប់នៅការចោទប្រកាន់ថាជាការតវ៉ាបែបប្រឆាំងឬគ្មានច្បាប់គ្មានអីនឹងចា៎បាទអរគុណលោកស្រីសំណងក្នុងរឿងនេះនេះកាន់តែជាការបញ្ជាក់មិនមែនតែរបាយការណ៍សមាគមអាត់ហុកទេដែលទទួលរងការប្រតិកម្មគឺទាំងកន្លងមករួមទាំងរបាយការណ៍អង្គការសហជីវជាតិផងទៅទៀតដែលសិតតែអ្នកពួកគេសិតតែមានអ្នកជំនាញបច្ចេកទេសនឹងមានការប្រមូលព័ត៌មានដោយផ្ទៀងផ្ទាត់អីដូចគ្នាហើយក្នុងរឿងនេះខ្ញុំសូមបញ្ជាក់ទៅវិញដោយសារអីថាយើងមើលឃើញនៅក្នុងការអនុវត្តច្បាប់ឯការបកស្រាយច្បាប់របស់អ្នកអនុវត្តច្បាប់នឹងហាក់ដូចជាមានភាពតឹងតែងឬចេះតែពន្លាតទៅលើច្បាប់នឹងពន្លាតទៅលើរំលោភទៅលើសេរីភាពរបស់មនុស្សទៅវិញអញ្ចឹងនៅក្នុងសង្គមលទ្ធិវិជាតបតៃគេអាចបានទៅប្រើច្បាប់ដើម្បីចងរឹតបន្តឹងទៅលើសេរីភាពមនុស្សឯផ្ទុយទៅវិញច្បាប់ទាំងការបង្កើតទាំងការអនុវត្តអីទាំងអស់នឹងគឺក្នុងន័យធ្វើយ៉ាងណាការពារនិងលើកស្ទួយនិងគោរពទៅដល់សិទ្ធិមនុស្សហើយរៀបចំសម្ដាប់ធ្នាប់សាធារណៈសង្គមក៏ទាំងអស់នឹងគឺក៏ដើម្បីមនុស្សដែរមិនមែនស្អីបន្តិចក៏យើងថាប៉ះពាល់សម្ដាប់ធ្នាប់សាធារណៈសង្គមទាំងគាត់ពួកគាត់ធ្វើឡើងដោយសន្តិវិធីដោយអីផ្ទុយទៅវិញបើយើងពិនិត្យមើលក្នុងសង្គមលទ្ធិប្រជាធិបតេយ្យដោយបណ្ដាប្រទេសគេគោរពលទ្ធិប្រជាធិបតេយ្យមែនទែនលើកលែងតែបាតកម្មនឹងវាមានលក្ខណៈហឹង្សាធ្ងន់ធ្ងរខ្លាំងទៅជាគប់កម្មទេដែលគេប្រើវិធានការបង្ក្រាបបែបធ្ងន់ធ្ងរដាក់កងកម្លាំងលើសលប់ដើម្បីធ្វើការត្រៀមតុបអីប៉ុន្តែនៅកម្ពុជាយើងគ្រាន់តែមនុស្សទៀមទាដោយសន្តិវិធីគាត់ស្រែកទៀមទាអីទាំងអស់ហ្នឹងយើងឃើញមានការដាក់កម្លាំងជ្រោងជ្រាក់មកធ្វើការបង្ក្រាបចាប់ខ្លួនយកទៅធ្វើកិច្ចសន្យាធ្វើអីចឹងអញ្ចឹងយើងអត់ចង់ឲ្យមានរូបភាពអញ្ចឹងទេយើងធ្វើយ៉ាងណាយើងត្រូវមានការសម្រួលឡើងមកវិញគឺឲ្យធ្វើយ៉ាងម៉េចឲ្យមានកុំឲ្យមានស្ថានភាពតានតឹងគឺសមត្ថកិច្ចលោកធ្វើការសម្របសម្រួលទៅណាទៅថាគាត់មកបាតកម្មហើយគាត់ចង់មកធ្វើការបញ្ចេញមតិរបស់គាត់អញ្ចឹងយើងរៀបចំទៅទាំងដំណើរការដូចឧទាហរណ៍រឿងសកម្មភាពអញ្ចឹងទាំងដំណើរការសកម្មភាពខាងក្នុងក៏អាចទៅបានអ្នកទៀមទាតវ៉ាក៏ដោយសន្តិវិធីគាត់ស្រែកទៀមទាតវ៉ាអីហ្នឹងគឺក៏អាចធ្វើទៅបានដែរមិនមានអីបញ្ហាអីប៉ះទង្គិចទេមិនចាំបាច់ទៅដល់យើងទៅធ្វើការចាប់ខ្លួនបំបែកហើយឲ្យកើតមានហិង្សាឲ្យរងការរិះគន់ពីសហគមន៍ជាតិអន្តរជាតិធ្វើអីបើយើងសម្របសម្រួលធ្វើម៉េចឲ្យឃើញថាវាជារូបភាពមួយដែលយើងបង្ហាញថាយើងប្រកាន់នៅការគោរពសិទ្ធិមនុស្សគោរពទៅសិទ្ធិប្រជាពលរដ្ឋរបស់ខ្លួនដែលមានចែងស្រាប់នឹងហើយយើងចេះតែមានការបើកលើក
មកថាងជាការអនុវត្តច្បាប់ការអនុវត្តច្បាប់វាជាការពិតការអនុវត្តច្បាប់យើងមិនចង់ថាមិនមែនមិនឲ្យអនុវត្តច្បាប់ទេប៉ុន្តែធ្វើយ៉ាងណាអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវហើយត្រូវគោរពសិទ្ធិរបស់ប្រជាពលរដ្ឋខ្លួនដែលជាប្រជាពលរដ្ឋរស់នៅក្នុងសង្គមលទ្ធិប្រជាធិបតេយ្យហ្នឹងបាទចា៎នេះខ្ញុំសូមអរគុណច្រើនលោកសង្សានករណីដែលលោកបានចំណាយពេលមានតម្លៃក្នុងការផ្ដល់សម្ភាសឲ្យវិទ្យុអស៊ីសេរីជុំវិញរបាយការណ៍ស្ដីអំពីសិទ្ធិមូលដ្ឋានរបស់ប្រជាពលរដ្ឋក្នុងឆ្នាំ2020នេះហើយលោកក៏កំពុងស្ថិតនៅក្នុងបេសកកម្មឃ្លាំមើលរឿងចាប់ខ្លួនសកម្មជនប្រៃឈើនៅខេត្តកញ្ចេះផងអញ្ចឹងសូមជម្រាបលាលោកត្រឹមតែប៉ុណ្ណេះសិនហើយកាន់តែយប់ជ្រៅណាស់ទៅហើយហើយសូមអរគុណលោកករណីច្រើនសូមអរគុណហើយជម្រាបលាលោកសូមលោកសុខសប្បាយតាមផ្លូវចា៎អរគុណបាទបាទអរគុណសូមជម្រាបលានិងជម្រាបលាប្រិយមិត្តផងដែរបាទចា៎ចា៎លោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអាញាធរខេត្តនៅជាប់ព្រំដែនវៀតណាមបង្កើនការរឹតបន្តឹងតាមច្រកចេញចូលទាំងអស់ដើម្បីបង្ការជំងឺ COVID-19 នៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិនវៀតណាមខាងមុខនេះទោះជាយ៉ាងណាពលរដ្ឋខ្លះឲ្យដឹងថាជនជាតិខ្មែរមិនអាចឆ្លងដែនទៅវៀតណាមបានទេតែជនជាតិវៀតណាមអាចឆ្លងដែនចូលមកកម្ពុជាបានចាជុំវិញរឿងនេះលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពឹស្ដានៅព្រឹកស្អែកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីឪពុកទេរក់ដែលមានជំងឺឪពុកម្ដាយទេរក់ដែលមានជំងឺស្លេកស្លាំងត្អូញត្អែអំពីភាពយឺតយ៉ាវនៃដំណើរការក្តីនៅតុលាការជំវិញបណ្ដឹងប្រឆាំងក្រុមហ៊ុនម្សៅទឹកដោះគោនូត្រីឡេតមន្ត្រីសិទ្ធិមនុស្សយល់ថាតុលាការគួរតែពន្យារនីតិវិធីនៅក្នុងសំណុំរឿងនេះដើម្បីផ្ដល់ទំនុកចិត្តដល់គ្រួសារទេរក់រងគ្រោះចារឿងនេះលោករនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពុស្ដានៅព្រឹកស្អែកចូលនៅនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍នៅឯខេត្តកំពង់ឆ្នាំងឯនោះវិញពលរដ្ឋអភិរក្សបឹងធម្មជាតិទំហំជិត50ហិកតានៅឃុំតាចេះអះអាងថាមន្ត្រីមូលដ្ឋានបើកដៃឲ្យប៉ពួករបស់ខ្លួនចូលរកត្រីដោយប្រើឧបករណ៍ខុសច្បាប់មន្ត្រីសង្គមស៊ីវិលស្នើអាជ្ញាធរទប់ស្កាត់ការប្រឈមដាក់គ្នាដើម្បីបង្ការអំពើហិង្សារវាងពលរដ្ឋនិងពលរដ្ឋចាសសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីម៉ៅសុធីនីបរដ្ឋពីក្រមដែលមួយក្រុមគ្រប់គ្រងមេភូមិហើយមួយក្រុមទៀតជាក្រុមអភិរក្សនៅតែបន្តមានចំនួនជាមួយគ្នានៅទីតាំងបឹងពោក្នុងឃុំតាចេះបើទោះបីជាអាជ្ញាធរស្រុកកំពង់ត្រឡាចបានតម្រូវសម្រួលរឿងនេះដោយហាមបរដ្ឋផ្អាកសកម្មភាពនេសាទនៅក្នុងបឹងនោះជាបណ្ដោះអាសន្នម្ដងរួចមកហើយក៏ដោយជាប្រធានក្រុមអភិរក្សបឹងពោលោកស្ងួនញឿនឲ្យដឹងថាក្នុងរយៈពេលចុងក្រោយនេះក្រុមប្រជាពលរដ្ឋដឹកនាំដោយមេភូមិឡពីងលោកដូចមុនហេងបានចូលទៅបង់សំណាញ់និងឆក់ត្រីនៅក្នុងបឹងដែលអាជ្ញាធរស្រុកបានហាមឃាត់លោកបន្តថាពួកលោកបាននាំគ្នាទៅទប់ស្កាត់សកម្មភាពរបស់ពលរដ្ឋម្ខាងទៀតប៉ុន្តែតែងតែទទួលរងការប្រមាថមើលងាយនិងគំរាមកំហែងដល់អាយុជីវិតលោកក៏បានបញ្ជាក់ថាលោកបានជូនដំណឹងនេះដល់ប៉ូលីសប៉ោះឃុំនិងមេឃុំជាច្រើនដងដែរប៉ុន្តែมันមានកិច្ចអន្តរាគមន៍ណាមួយឡើយចាលោកក៏ស្នើដល់អាជ្ញាធរមានសមត្ថកិច្ចថ្នាក់ស្រុកនិងខេត្តចុះពិនិត្យដោះស្រាយបញ្ហានៅបឹងពូនេះហើយដាក់ជាបឹងធម្មជាតិរបស់រដ្ឋនេះជាបឹងអភិរក្សដើម្បីទុកជាប្រយោជន៍ដល់កូនចៅជំនាន់ក្រោយអាសូមឲ្យអាជ្ញាធរនឹងស្គាល់សមត្ថកិច្ចនឹងមេតាបញ្ជាក់ពីច្បាប់នឹងឲ្យបានត្រឹមត្រូវហើយដើម្បីបានជាអ្នកការពារអភិរក្សសន្តិធម្មជាតិដែលជាខុសច្បាប់ឬឯអ្នកដែលប្រព្រឹត្តបទល្មើសឬជាការបូមបៀឆក់ត្រីអីហ្នឹងបែរជាត្រូវច្បាប់ទៅវិញអាហ្នឹងតើច្បាប់នឹងមានត្រាពីប្រមាណសូមឲ្យរដ្ឋាភិបាលនឹងបញ្ជាក់ឲ្យបានច្បាស់លាស់ហើយលើកទឹកចិត្តដល់ប្រជាពលរដ្ឋផងកុំឲ្យពួកគាត់ខំចលាញ់សន្តិធម្មជាតិពួកគាត់អត់មានប្រាក់ខែស៊ីដោយអាជ្ញាធរទេប៉ុន្តែបែរជាអាជ្ញាធរនឹងអត់ចូលរួមការពារនឹងអភិរក្សវិញអតិស្រីមិនអាចសុំការឆ្លើយតបរឿងនេះពីមេភូមិឡពីងលោកដូចប៊ុនហេងបានទេដោយសារតែទូរស័ព្ទហៅចូលតែគ្មានអ្នកទទួល
ប្រធាននគរបាលឃុំតាចេះលោកច័ន្ទតារាប្រាប់អសិស្រ័យដោយខ្លីថាលោកពិតជាបានទទួលដំណឹងនេះមែនហើយក៏បានជូនដំណឹងដល់មេឃុំរួចហើយប៉ុន្តែចំណាត់ការយ៉ាងណានោះគឺត្រូវរងចាំបទបញ្ជាពីថ្នាក់ឃុំឬក៏ថ្នាក់លើសិនអភិបាលរងស្រុកកំពង់ត្រឡាចលោកសនសំអាតមានប្រសាសន៍ថាអាញាធរធ្លាប់បានដោះស្រាយវិវាទបរដ្ឋទាំងពីរក្រុមនេះម្ដងរួចមកហើយប៉ុន្តែពួកគាត់មិនគ្រប់តាមបំរាមអាញាធរឡើយលោកស្នើអភិជាប្រដ្ឋផ្អាកសកម្មភាពនានានៅក្នុងបឹងធម្មជាតិនោះសិនហើយអាញាធរនឹងចុះទៅពិនិត្យមើលផ្ទៃបឹងនោះនៅសប្តាហ៍ក្រោយខ្ញុំចន្លោះពេលនេះពួកគាត់ដូចជាអត់ស្ដាប់អត់ទទួលយកការស្នើសុំរបស់អាជ្ញាធរទេអញ្ចឹងមកដល់ពេលនេះខ្ញុំគិតថាមុនយើងចង់ដាក់តំបន់នេះខេត្តដោយសារខេត្តហ្នឹងគាត់មានបំណងថារៀបចំបឹងដើម្បីធ្វើតំបន់វិឆ័យផ្ទៃបឹងហ្នឹងប៉ុន្តែដល់ក្រោយមកគាត់អត់បានដាក់យកបឹងពូនោះទេអញ្ចឹងខាងគណៈកម្មការសាស្រុកហ្នឹងនឹងរៀបចំផែនការមួយចុះទៅសប្តាហ៍ក្រោយរៀបចំកម្លាំងកម្មការងារដើម្បីយើងចុះទៅពិនិត្យមើលជាក់ស្ដែងជាជុំវិញបញ្ហានេះអ្នកសម្របសម្រួលគម្រោងធុរកិច្ចនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតសង្កេតឃើញថារាល់ក្តីព្រួយបារម្ភរបស់ប្រជាពលរដ្ឋដែលបានស្នើសុំកិច្ចអន្តរាគមន៍ពីអាជ្ញាធរទាំងមេឃុំនិងមេប៉ុស្តិ៍ហាក់មិនសូវយកចិត្តទុកដាក់ដល់ស្រ័យជូនប្រជាពលរដ្ឋទេហើយករណីខ្លះអាជ្ញាធរប្រងើយកន្តើយរហូតដល់ផ្ទុះជាអំពើហិង្សាទើបចេញមុខដល់ស្រ័យលោកបន្តថាភាពអសកម្មរបស់មន្ត្រីមូលដ្ឋានគឺជាវប្បធម៌មិនល្អដែលនាំឲ្យមានការបែងចែកក្រុមបពួកនៅក្នុងតំបន់ដែលពួកគាត់គ្រប់គ្រងលោកថាអាជ្ញាធរមូលដ្ឋានមានតួនាទីសំខាន់ក្នុងការសម្របសម្រួលដោះស្រាយវិវាទនេះជាបន្ទាន់ដើម្បីទប់ស្កាត់កុំឲ្យមានគំនុំគុំកួននិងការប្រើអំពើហិង្សាណាមួយដាក់គ្នាទៅវិញទៅមកនាពេលខាងមុខខ្ញុំក៏សង្កល់ឃើញនៅជាប្រវត្តិតែគាត់នឹងមានដំណោះដីធ្លីគាត់តែងតែមានចេញមុខចេញមាត់ក្នុងការតវ៉ាទាមទារមានដំណោះស្រាយហ្នឹងពេលណាដែលដាក់បណ្ដឹងអីទៅឬក៏បណ្ដឹងអីចឹងទៅបាត់ល្មើសជាក់ស្ដែងក៏ដោយជាក់ស្ដែងក៏ដោយគឺអាជ្ញាធរអត់សូវល្វីល្វល់ទេមិនខ្វល់តែម្ដងណាបាទហ្នឹងគឺជាទម្លាប់មួយអាក្រក់មែនទែនតែម្ដងព្រោះយើងទូនេតិជាអាជ្ញាធរយើងត្រូវតែឯករាជ្យយើងត្រូវតែនៅកណ្ដាលយើងត្រូវតែរក្សាសុវត្ថិភាពជាពលរដ្ឋគ្រប់បាត់ល្មើសទាំងអស់ត្រូវប្រជាធិបតេយ្យចាប់ប្រជាសហគមន៍ឲ្យដឹងថាបឹងពោគឺជាបឹងធម្មជាតិដែលមានតាំងពីសម័យសង្គមរាស្ត្រនិយមបឹងនេះមានទំហំជិត50ហិកតានៅជាប់ភូមិចំនួន3គឺមានភូមិឡោពីងភូមិសូរវងនិងភូមិសំរោងដែលមានប្រជាពលរដ្ឋរាប់រយគ្រួសារអាស្រ័យផលប្រជាពលរដ្ឋស្នើសុំរដ្ឋាភិបាលរក្សាទុកបឹងធម្មជាតិមួយនេះដើម្បីទុកជាប្រយោជន៍ទូទៅសម្រាប់កូនចៅជំនាន់ក្រោយចាននាងខ្ញុំមកសុធានីអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីអាញាធរខេត្តនៅជាប់ព្រំដែនវៀតណាមបង្កើនការរឹតបន្តឹងតាមច្រកចេញចូលទាំងអស់ដើម្បីបង្ការជំងឺ COVID-19 នៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិនវៀតណាមខាងមុខតាមការណែនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទោះជាយ៉ាងណាពលរដ្ឋខ្លះឲ្យដឹងថាជនជាតិខ្មែរមិនអាចឆ្លងដែនទៅវៀតណាមបានទេតែជនជាតិវៀតណាមនៅតែអាចឆ្លងចូលកម្ពុជាបានចាលោកមានរិទ្ធសូមជួនសេចក្តីរាយការណ៍នេះពុស្ដាអញ្ញាធរខេត្តមួយចំនួននៅជាប់ព្រំដែនប្រទេសវៀតណាមបានបន្ថែមគោលដៅប្រចាំការនិងយាមកាមតឹងរឹងដើម្បីទប់ស្កាត់ការលួចឆ្លងដែនខុសច្បាប់រវាងពលរដ្ឋនៃប្រទេសទាំងពីរវិធានការថ្មីនេះគឺជាការអនុវត្តតាមបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីបង្ការការរីករាលដាលនៃជំងឺ COVID-19បន្ទាប់ពីប្រទេសវៀតណាមផ្ទុះរាលដាលជំងឺ COVID-19 សារជាថ្មីម្ដងទៀតអភិបាលខេត្តកណ្ដាលលោកគង់សុភ័ណ្ឌប្រាប់អាស៊ីស្រីថាលោកបានដឹកនាំមន្ត្រីនិងកងកម្លាំងចុះត្រួតពិនិត្យមើលច្រកទ្វារអន្តរជាតិក្អមសំណនិងជ្រៃធំកាលពីថ្ងៃទី5ខែកុម្ភៈដើម្បីរឹតបន្តឹងនិងបង្ការការលួចឆ្លងដែនខុសច្បាប់នៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិនវៀតណាមខាងមុខនេះលោកឲ្យដឹងថាខេត្តកណ្ដាលមានព្រំប្រទល់ជាប់ប្រទេសវៀតណាមជិត30គីឡូម៉ែត្រមានច្រកទ្វារអន្តរជាតិ2និងច្រកទ្វារតំបន់2សុទ្ធតែបានរៀបចំទីតាំងសម្រាប់ធ្វើចតាឡីស័កនិងអាចដាក់មនុស្សបានច្រើនរយនាក់អភិបាលខេត្តកណ្ដាលរូបនេះបន្តថាស្ថានភាពបច្ចុប្បន្នអាជ្ញាធរទប់ស្កាត់ពលរដ្ឋនៃប្រទេសទាំងពីរមិនឲ្យលួចឆ្លងដែនបានល្អប្រសើរតែច្រកតំបន់2ហើយនឹងច្រកអន្តរជាតិ2ទៀតនេះវា4ហើយក្រៅពីនោះគឺมันមានដាច់ខាតក្នុងការឆ្លងចេញចូលដាច់ខាតគឺកម្លាំងយើងវានៅតាមប៉ុស្តិ៍គោលដៅនីមួយនីមួយក្នុងការត្រួតពិនិត្យដោយម៉ត់ចត់បំផុតអត់មានដល់ឆ្លងចេញចូលទេទាំងទំនិញក៏ដោយក៏អត់អាចឆ្លងដែរគឺត្រូវចូលមកច្រកអន្តរជាតិឬក៏ច្រកតំបន់របស់យើង
ចំណែកឯអភិបាលរងនឹងជាអ្នកណែនាំពាក្យសាលាខេត្តត្បូងឃ្មុំលោកកេងបណ្ណាវិញលោកប្រាប់អាស៊ីស្រីថាអាញាធរបានពង្រាយកងកម្លាំងនៅតាមព្រំដែនចំនួនពី2ទៅ3នាក់នៅក្នុង1គីឡូម៉ែត្របណ្ដាក់គ្នាតាមបណ្ដោយព្រំដែនជា100គីឡូម៉ែត្រនៃខេត្តត្បូងឃ្មុំដើម្បីទប់ស្កាត់ការលួចឆ្លងដែនខុសច្បាប់លោកអះអាងថាស្ថានភាពនៃការឆ្លងដែននៅខេត្តត្បូងឃ្មុំបច្ចុប្បន្នមានភាពប្រក្រតីនិងតម្រូវឲ្យពលរដ្ឋខ្មែរនិងវៀតណាមធ្វើចត្តាឡីស័កទាំងអស់នៅពេលឆ្លងដែនចាំការខ្លាចតាមលួចចូលភ្លើងយើងបារម្ភថានឹងទៅចឹងហើយបានច្បាំងកម្លាំងទាំងសកលក៏ដូចជាប៉ូលីសនឹង PM ដែលជាសមត្ថកិច្ចគឺដាក់យើងរួមទៅមកគីឡូដីសឹងដាក់ពីទៅ3អស់យើងយើងគាត់ថាម្លាក់ហ្នឹងគឺការពារទេគឺការពារខ្លាចចិញ្ចូលហើយខុសច្បាប់លើជំបាននេះរបស់ខាងលើអញ្ចឹងទោះយ៉ាងណាពលរដ្ឋនៅតំបន់ព្រំដែនអះអាងថាជនជាតិវៀតណាមខ្លះនៅតែអាចឆ្លងដែនចូលមកប្រទេសកម្ពុជាទិញលក់ផលិតផលនៅរកស៊ីបានជាធម្មតាបើទោះបីជាកម្ពុជានិងវៀតណាមបានបិទព្រំដែននិងពង្រាយកងកម្លាំងការពារព្រំដែនយ៉ាងតឹងរឹងក៏ដោយអ្នកស្រុកពញាក្រែកខេត្តត្បូងឃ្មុំម្នាក់លោកជាវរៈឲ្យដឹងថាពលរដ្ឋកម្ពុជាមិនអាចឆ្លងដែនទៅខាងវៀតណាមបាននោះទេក៏ប៉ុន្តែលោកថាពលរដ្ឋវៀតណាមខ្លះនៅតែអាចឆ្លងដែនចូលមករកស៊ីនៅក្នុងខេត្តនេះបានលោកឲ្យដឹងដែរថាមន្ត្រីខលខូចខ្លះបានលួចបើកដៃឲ្យជនជាតិវៀតណាមចូលមករកស៊ីទិញអីចាយនិងចូលមកបើកឡានដឹកកសិផលដល់ខេត្តត្បូងឃ្មុំចំណែកជនជាតិវៀតណាមខ្លះទៀតបានលួចឆ្លងដែនចូលតាមច្រករបៀងមកកម្ពុជាអ្នកជីដែនរូបនេះបារម្ភពីការរីករាលដាលនៃជំងឺ COVID-19 ដោយសារតែការទប់ស្កាត់មិនមានប្រសិទ្ធភាពមួយវៀតណាមដែលមានមុខរបររស់ទីនៅក្នុងស្រុកខ្មែរអញ្ចឹងទៅគេណែនាំផ្លូវវាអ្នកសម្រួលឲ្យគេចូលតែម្ដងទីទីចូលលាក់លួចតាមច្រករបៀងផ្សេងផ្សេងហើយខ្ញុំជឿថាការដែលវៀតណាមចូលស្រុកខ្មែរយើងនេះគាត់តែមានបណ្ដាញគេឲ្យចូលហើយខ្ញុំជឿថាពួកមន្ត្រីព្រំដែនអីគ្រប់គ្នានឹងគាត់សិតតែដឹងប៉ុន្តែពេលខ្លះគាត់ជាណែនាំចូលយូនឲ្យលុយបន្តិចបន្តួចអីអញ្ចឹងទៅបង្ហាញផ្លូវគេទៀតព្រោះខ្ញុំឃើញជាក់ស្ដែងណាបាទស្តីងគ្នានេះសមាជិកក្រុមការងារ100រាត្រីលោកខឹមសុខុមសង្កេតឃើញថាក្នុងស្ថានភាពបិទព្រំដែនជិត1ឆ្នាំកន្លងមកនេះពលរដ្ឋវៀតណាមនៅតែមានឱកាសឆ្លងដែនចូលមកកម្ពុជាបានច្រើនជាងពលរដ្ឋខ្មែរដែលលួចឆ្លងដែនចូលប្រទេសវៀតណាមអ្នកខ្លំមើលព្រំដែនរូបនេះស្វាគមន៍ការរឹតបន្តឹងនិងយាមល្បាតតាមព្រំដែននៅក្នុងឱកាសបុណ្យចូលឆ្នាំចិនវៀតណាមកម្ពុជានេះក៏ប៉ុន្តែលោកស្នើសុំឲ្យអាជ្ញាធររឹតបន្តឹងឲ្យមានប្រសិទ្ធភាពទើបអាចទប់ស្កាត់ការលួចឆ្លងដែនខុសច្បាប់បានជាធម្មតាពួកគាត់ធ្លាប់តែទទួលបានអត្ថប្រយោជន៍ពីបណ្ដាជនអ្នកដែលចូលមកទីនោះហ្នឹងអញ្ចឹងរបស់ដូចជាជាក់ស្ដែងយើងទទួលបានព័ត៌មានតាមរយៈអ្នកភូមិតាមរយៈក្មេងនៅក្បែរហ្នឹងថាជាវៀតណាមគេចូលមកអញ្ចឹងគេមានសំណូមពរអ្នកលក់ដូរអញ្ចឹងគេហត់លុយហត់កាក់អីឲ្យពួកគាត់ទៅនៅយាមនោះហ្នឹងយើងទៅអញ្ចឹងគេចេញចូលរៀងធូររៀងងាយស្រួលកម្ពុជានិងវៀតណាមមានព្រំប្រទល់ដីគោកជាប់គ្នាជាង1000គីឡូម៉ែត្រចាប់ពីខេត្តរតនគិរីរហូតដល់ខេត្តកំពតរដ្ឋាភិបាលវៀតណាមបានបិទព្រំដែនជាមួយកម្ពុជាដោយមិនប្រាប់មុនកាលពីពាក់កណ្ដាលខែមីនាឆ្នាំ2020ដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 មួយថ្ងៃក្រោយមកគឺនៅថ្ងៃទី19ខែមីនាឆ្នាំ2020រដ្ឋាភិបាលកម្ពុជាបានប្រកាសបិទព្រំដែនកម្ពុជាជាមួយវៀតណាមវិញនិងរឹតបន្តឹងការចេញចូលក៏ប៉ុន្តែរដ្ឋាភិបាលនៃប្រទេសទាំងពីរបានព្រមព្រៀងគ្នាឲ្យមានការដឹកទំនិញចេញចូលទៅវិញទៅមករហូតដល់ពេលបច្ចុប្បន្ននេះខ្ញុំបាទមេរិតអាស៊ីស្រីរាយការណ៍ពីរដ្ឋធានី Washington ចាលោកលោកនាងកញ្ញាជាទីមេត្រីជាបន្តទៅនេះសូមលោកលោកនាងស្ដាប់ព័ត៌មានបញ្ចប់មន្ត្រីបរិស្ថានខេត្តក្រចេះបន្តសាកសួរនិងឃុំឃ្លួនសកម្មជនការពារព្រៃឈើ5នាក់នៅថ្ងៃទី6ខែកុម្ភៈនេះពាក់ព័ន្ធទៅនឹងសកម្មភាពដើរបំពុះដើមឈើនិងដាក់ស្លាកសញ្ញាហាមកាប់បំផ្លាញព្រៃឈើនៅតំបន់ព្រៃឡង់នៅស្រុកសំបូរខេត្តក្រចេះគ្រួសារនិងមន្ត្រីសិទ្ធិមនុស្សទាមទារឲ្យអាជ្ញាធរដោះលែងពួកគាត់ឲ្យមានសេរីភាពឡើងវិញមន្ត្រីសិទ្ធិមនុស្សរិះគន់ការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់ក្រសួងយុតិធម៌ដែលថាចង់ឲ្យមានការពន្លឿនជំរះក្តីលោកកឹមសុខាលុះត្រាតែលោកកឹមសុខាប្រធានគណៈបកប្រឆាំងត្រូវជាប់ឃុំឡើងវិញពួកគេចាត់ទុកសម្ដីរបស់មន្ត្រីក្រសួងយុតិធម៌ថាជាចេតនាដើម្បីចង់អូសបន្លាយពេលវេលាជំរះក្តីលោកកឹមសុខាឲ្យកាន់តែយូរថែមទៀតរីឯមេធាវីការពារក្តីលោកកឹមសុខាលើកឡើងថាច្បាប់មិនអនុញ្ញាតឲ្យនរណាឃុំខ្លួនមនុស្សតាមតែការនឹកឃើញនោះទេច
ចលនានាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះចានាងខ្ញុំសូមអរគុណដល់លោកនាងដែលបានតាមដានស្ដាប់ការផ្សាយរបស់យើងតាំងពីដើមរហូតដល់ចប់ចានាងខ្ញុំខែសុណងព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចារីត្រីសួស្ដី។